ទៀនស្ទៀនក្នុងព្រៃអូមើលណាទឹកដាច់អលីងថ្ងៃនេះថ្ងៃទី25ខែ7ឆ្នាំ2020ណាទឹកដាច់អស់ចិត្តដាច់ខែ7អត់ទៅនឹងទឹកទៀតតាមអូនេះ